យ៉ាបដោយវាអត់ចែកដាច់ដល់ឥឡូវគេនេះគេរៀបក្រហមក្រហមនេះហើយដល់អញ្ចឹងវាចែកដាច់ហើយលែងស្ទះហើយកាលមុនវាអត់ស្ទះដល់ពេលរដូវបុណ្យភ្ជុំស្អីជាងគេអាភ្ជុំអាថ្ងៃចុងក្រោយហ្នឹងស្ទះហើយស្ទះតែពីទៅនេះទេហើយបើរឿងស្ទះវិញខ្ញុំដឹកភ្ញៀវមួយជើងភ្ញៀវដើរមកតាំងពីជីផ្កាយ5មកដល់ណែលឿងហ្នឹងហើយផ្លូវតសនោះនៅខាងនោះតសផ្លូវរត់ណាហើយវានៅខាងនេះអញ្ចឹងធំដែរបានតែផ្លូវនេះបើសិនគេធ្វើអស់ធំដែរហ្នឹងតែកាយលោកអស់លុយច្រើនខ្ញុំមិនដឹងដល់អញ្ចឹងទៅវាស្ទះវាមិនស្ទះអងថ្ងៃទេវាស្ទះតែចំពេលបុណ្យភ្ជុំឆ្នាំអីហ្នឹងវាស្ទះចាំពេលពេលអញ្ចឹងទេហើយស្ទះហ្នឹងស្ទះទី1បើតាមខ្ញុំនៅលើដងផ្លូវស្រាប់ខ្ញុំមើលទៅគឺឡានវ៉ាគេហៅឡានវ៉ាពេលស្ទះក៏វ៉ាឡានធំហ្នឹងគាត់មកខាងនេះអានេះទៅខាងនោះចង់វ៉ានេះទៅអញ្ចឹងនេះអឺវ៉ានេះទៅខាងនោះទៅវ៉ាស្ដាំហើយអាស្ដាំបាទអាបកគេខាងនោះវាមិនតាន់មកផុតហងអញ្ចឹងវ៉ាមិនចឹងដល់អញ្ចឹងមិននៅចាល់នៅចាល់អាក្រោយវាទៅឃើញស្ទះអញ្ចឹងអឺឡាននេះបើកយឺតទៅស្ទះអញ្ចឹងអញវ៉ាទៅមុខវ៉ាទៅមុខអាខាងនោះមកមកដែរចោលនឹងបដ ாய் ខ្ញុំនិយាយតាមត្រង់ថ្ងៃបុណ្យភ្ជុំអឺតាមអាយកុំតាមអាយកុំរបៀបវិជាការពារឬក៏អឺប៉ូលីសក៏មិនដឹងដែរតាមផ្លូវហើយប្រហែលជាថ្នាក់លើគេចាំមកហើយសួរមកអាកន្លែងហ្នឹងមិនស្ទះខ្លាំងមែនហ៎ក៏ប៉ុន្តែបើតាមខ្ញុំជិះកើមកើមមករហូតបន្តិចបន្តិចហ្នឹងមានភ្ញៀវខ្ញុំពេលខ្លះអឺគាត់ថាអូខ្ញុំគាត់ចង់រកពួនឬកង់3ហើយគាត់ស្ទះខ្លាំងក្តៅខ្លាំងហើយរាប់100រាប់ម៉ឺនឡានអញ្ចឹងទាំងស្អីស្អីទាំងអស់គាត់អត់កើតទេគាត់គាត់ត្រូវការដើរតិចអញ្ចឹងខ្ញុំដាក់គាត់ដើរមកតាំងពីជីផ្កាយ5មករហូតចំប្រហែលគីឡូដីគាត់ទៅដើរអត់តដល់អ្នកលឿងទេហើយគាត់តាមអាយកោមកគាត់ចាក់សួរគ្នាគាត់ឲ្យមើលមកអាកន្លែងហ្នឹងមិនស្ទះណាស្ទះខ្លាំងហើយខ្លាំងណាស់អល់ដល់មិនអីអីចឹងណាក៏ពិតមែនទេស្ទះដោយសារឡានហ្នឹងហើយឡានហើយអឺពេលខ្លះក៏ខ្ញុំចោះជួយរុញអញ្ចឹងណាអឺទាំង pass app ទាំងអស់គ្នាទាំងកង់3រមាក់ម៉ូតូឈប់ព្រាតចឹងទៅហើយឡានឈប់ព្រាតចឹងទៅវានាំគ្នាទៅមកកើតអាឡាននោះវាខូចអាឡានមុខវាខូចហ៎អញ្ចឹងក៏នាំគ្នាចុះជួយរុញទៅរុញទៅបានទៅមុខបានតិចទៅដល់ពេលបានទៅមុខបន្តិចឆែទៅទៅមុខកើមកើមទៅនៅតែស្ទះដែរហើយពួកខ្ញុំឡើងលើ pass air ទៅហើយមានឡានគេឡើងលើឡានគេផ្សេងផ្សេងទៅគេទៅមុខបានតិចទេអញ្ចឹងទៅអញ្ចឹងពេលដែលមើលទៅគឺឃើញ3 4ចំណុចដែលវាត្រូវស្ទះស្ពានអ្នកលឿងហ្នឹងតាមខ្ញុំជិះលើដងផ្លូវណាខ្ញុំមិនមែនទៅអ្នកខាងវិភាគខាងហ្នឹងទេខ្ញុំគិតថាទី1ថ្ងៃហ្នឹងថ្ងៃដែលគេឈប់គ្រប់គ្នាចាល់បាទវាចាល់មនុស្សមកថ្ងៃចំថ្ងៃតែមួយចេញម៉ោង4មកចេញពីរោងចក្រមកម៉ោងអស់គ្នាអញ្ចឹងទៅខ្ញុំលោកគេមកចំថ្ងៃដែលគេចេញម៉ោង4ហ្នឹងព្រោះមកដែរខ្ញុំជិះតាមផ្លូវអឺកំពង់ផែស្វយ័តអាផ្លូវក្បាត់ក្រុងទី3ផ្លូវស៊ីជិនពេញមកមកត្រង់មកមកដល់ផ្លូវជាលេខ1ពោះបានដល់បន្តិចលេខមកដល់ជីផ្កាយ5ស្ទះអាស្ទះទី1គឺវាចាល់ចំម៉ោងតែ1ដែលរោងចក្រចេញណាម៉ោង4ម៉ោង6ម៉ោង4ម៉ោង6ហើយខ្ញុំសួរគេតាមផ្លូវគេថាស្ពានអ្នកលឿងស្ទះតាំងព្រឹកមកអាថ្ងៃថ្ងៃមុនថ្ងៃភ្ជុំមួយថ្ងៃហ្នឹងស្ទះតាំងព្រឹកមកអញ្ចឹងហើយដល់ពេលខ្ញុំមកនេះវាស្ទះវាត្រូវហើយតែថាគេអ្នកខ្លះវារាប់ម៉ោងហើយនៅលើឡាននៅលើ pass app ហ្នឹងនៅលើរមាក់ម៉ូតូអីគ្រប់គ្នាម៉ូតូគេចេះទៅតិចតិចតែម៉ូតូក៏ស្ទះដូចគ្នាដែរអញ្ចឹងទី ទី1គឺវាចាល់ម៉ោងតែ1ម៉ោងតែ1ពេលចេញនៅម៉ោងតែ1អញ្ចឹងមនុស្សបុកចេញមកហើយផ្លូវជាតិលេខ1នេះគឺប្រជាជនដូចច្រើនជាងផ្លូវ 21A 21A ដូចជាមិនសូវមានទេតលេវឹងខ្ញុំជិះដុកញៀវទៅផ្លូវកាធំដូចជាតលាយទេហើយអឺករណីទី2ដែលខ្ញុំគិតថាវាស្ទះអឺគឺមកពីឡានជែងឡានជែងគ្នានៅក្នុងរង្វង់ឡានដែលកំពុងតែស្ទះហើយខ្ញុំពួកខ្ញុំនេះជួយរុញ2គ្រឿងបាន2គ្រឿងគឺរុញឡានកុងតឺន័រកុងតឺន័រនាំគ្នាជប់ម៉ូតូព្រាតចឹងទៅនាំគ្នាជួយរុញឡានកុងតឺន័រមួយហើយឡានមួយទៀតគឺឡានសាំយ៉ុងជួយរុញខ្ញុំរុញបាន2គ្រឿងឡានកុងតឺន័រមួយហើយនឹងឡានសាំយ៉ុងមួយមិនដឹងជាខូចអីទេអត់ដឹងទេអត់ហ៊ានសួរម្ចាស់គេប៉ុន្តែគេពឹងណាគេពឹងតតគ្នាអញ្ចឹងមួយដុំហ្នឹងជួយរុញទៅហើយករណីទី2គឺឡានជុលមុខគ្នាចំកណ្ដាលផ្លូវអញ្ចឹងអាឡានទល់មុខគ្នាចំកណ្ដាលផ្លូវអាឡានទូចមួយឡានធំមួយហ្នឹងគឺករណីដែលថាអានេះហ៊ានវ៉ាទៅអានេះទៅដែរតែទៅដែរខាងនោះមកអានោះមកដែរមកមកជុលគ្នាចំកណ្ដាលផ្លូវហ្នឹងទៅអាគៀនគៀនម៉ូតូគេនាំគ្នាទៅអានេះខាងនេះម៉ូតូគេនាំគ្នាទៅអញ្ចឹងអាកណ្ដាលផ្លូវហ្នឹងគឺនាំគ្នាជាប់គ្នានៅហ្នឹងអានេះវាសម័យដែលបើសិនជាមនុស្សហ្នឹងជាប់គ្នាអញ្ចឹងសម័យកោះពេជ្របាត់ហើយតែអានេះឡានម៉ូតូឡានធំឡានទូចលមកស៊ីក្លូអឺលមកអីទេផាសអែបអីទេដែលចាល់ចាល់តតគ្នាហ្នឹងហើយចំណុចទី3នោះអាហ្នឹងដូចជាមិនសូវហ្មងទេប៉ុន្តែវាត្រូវតែអាចចំណុចហ្នឹងដែរកុំឲ្យនៅនៅគៀកស្ពានអ្នកលឿងខ្លាំងពេកឲ្យលក់ដូរនៅខាងក្រោយនៅខាងក្រោយកសបកគោលភ្លើងរត់ឲ្យលក់ដូរនៅខាងក្រោយពេលហ្នឹងផ្លូវហ្នឹងទលាយអាចនឹងទលាយហើយកុំសួរកុំសួរថាហេតុអីផ្លូវហ្នឹងស្ទះម៉េចបើយើងមិនយកលុយគេគេមិនលក់ទេចាំនិយាយចឹងណាមិនណាណាគេហ៊ានលក់នៅខាងមុខគោលភ្លើងរត់ដែលយើងអត់យកលុយគេទេអញ្ចឹងដីគេគេមានម្ចាស់នៅរៀងរៀងខ្លួនគេមកផ្ទះគឺគឺគឺជាដីរដ្ឋព្រោះដល់អាផ្លូវបង្គោលភ្លើងរត់មកអាកណ្ដាលផ្លូវហើយអាហ្នឹងដីរដ្ឋហើយចឹងបើគេហ៊ានលក់គេបង់លុយដែរបានគេហ៊ានលក់អឺហើយបើគេលក់វាអាចនឹងស្ទះករណីហ្នឹងវាតិចតួចទេវាមិនសូវច្រើនប៉ុន្មានទេវាអាចនឹងស្ទះឡើងហ្នឹងតែផ្ទះចំណុចហ្នឹងគឺជួយឡាននេះមិនចឹងដាច់ប្រាំងអីអឺឡានធំដាច់ប្រាំងចូលលើស្ពានលឿងអូអានោះឡានធំឲ្យបើកលឿនទៀតនោះដល់កដល់គេចាប់កុំថាគេដល់ថាយើងនោះវាសំតែខ្ញុំនេះថាស្នាមម៉ូតូអីនោះវេវវេវអាហ្នឹងមិនត្រូវដល់នោះឡានធំឲ្យដឹកដៃវែងវៃណានៅបើកលឿនកំផ្លែតិចតាត់តិចតាត់ម៉ូតូឡានទូចអីធៀបគ្រប់គ្នាអញ្ចឹងបានន័យថាហើយនិយាយមិនដឹកដែកហ្នឹងមិនញាប់ហើយអាអាហ្នឹងបើសិនចាំថ្ងៃជុំវិញស្បៃថ្ងៃជុំវិញឯងមិនញ៉ាំមិនក៏នៅតែសុំបីតឡានពេទ្យថ្ងៃហ្នឹងណាឡានពេទ្យខ្ញុំមើលប្រហែលជា6ឡានពេទ្យជាប់កតកតុយឡានពេទ្យចេញមកពីអឺស្វាយរៀងស្វាយវែងហើយឡានពេទ្យខ្លះក៏ចេញមកពីណាពីណីមកមកដល់កន្លែងចំមួយថ្ងៃអឺជួនកាលអាចនឹងគ្រោះថ្នាក់ហើយជួនកាលនៅក្នុងអាវងហ្នឹងដូចភ្ញៀវខ្ញុំដែលខ្ញុំលុបនេះភ្ញៀវខ្ញុំដែលខ្ញុំលុបនេះក៏អញ្ចឹងដែរគឺពេលដែលខ្ញុំលុបគឺគាត់ចង់ខ្យល់គោដែរគាត់គាត់ថាក្តៅហ៎ហើយហ្មងតែឆ្លងមកពីភ្នំពេញមកហ្មងតែឆ្លងស្ពុតផុតស្ពានដែលលឿងមកដល់អាហាងនំប៉័ងខាងមុខនេះមើលអឺមកពីភ្នំពេញមកម៉ោង4ហ្មងតែឆ្លងឆ្លងផុតស្ពានដែលលឿងហ្នឹងឯង មកដល់ឡាហាងនំប៉័ងខាងមុខនេះម៉ោង2យប់ ម៉ោង2យប់ញៀវខ្ញុំចង់រកអួតតិចពុលក៏អត់ពុលចេញដល់ចឹង គាត់ថាអឹងចង់ដើរចង់ដើរស្អីចឹងខ្ញុំខ្ញុំវាទៅមុខបានណា2ចអាម3ចអាម2ចអាម3ចអាមចឹងឈប់10នាទី20នាទីចឹងទៅមុខមួយចអាម2ចអាមចឹងមកអត់ទេអត់ទេអត់កើតទេខ្ញុំខ្ញុំសុំដើរសុំដើរមកដើរចាំទៅយកខ្ញុំនៅដើរដល់ណាយកដល់ហ្នឹងចាំទេតាម chat តាមអីហ្នឹង ហើយអ្នកខ្លះមើលរឿងថៃនៅលើឡាននៅលើលម៉កម៉ូតូមកចប់មកភាកហើយឬក៏រឿងខ្មែរចប់មកភាកហើយមិនតាន់បានមិនតាន់បានចេញផុតផងមើលឥឡូវចុកភ្នែកគឺដល់ថ្ងៃជុំចឹងមែនកុំថាថ្ងៃជុំថ្ងៃចូលឆ្នាំក៏ចឹងដែរស្ពានអ្នកលឿងនេះគឺលេខ1ហើយស្ទះវិលទៅសម័យដើមវិញអាសម័យដែលយើងជិះស្រឡាង អឺម្នាក់ម្នាក់ទៅដល់ផ្ទះម៉ោង1ម៉ោង2យប់ហ្នឹងវិលទៅសម័យហ្នឹងវិញហើយតែចាំមួយថ្ងៃដែលបុកចេញហ្នឹងអាអាខាជុំហ្នឹងគេហៅដកន្ទួយត្រីដកស្អីគេនោះអាហ្នឹងសមតែដាក់កលាងមួយទៀតហ្នឹងហើយក៏បើសិនជាអាចរត់ថ្ងៃក្រោយរត់មានបានទៅរត់ធ្វើស្ពាន3 4ទៀតហ្នឹងទៅអានេះបើសិនទេណា តែរត់យើងអាចក្ររហូតក៏មិនដឹង គឺស្ពានបាន3 4មកគឺអែមដល់អត់ចេះឥឡូវនេះគឺខ្ជុំហើយនេះខ្ញុំមកនេះគឺខ្ជុំហើយហើយហើយណាឥឡូវហ្នឹងគឺខ្ជុំហើយហើយខ្ជុំហើយម្សិលមួយថ្ងៃមួយអញ្ចឹងខ្ញុំមកមកយកភ្ញៀវមួយជើងទៀតអញ្ចឹងវាអត់សូវស្ទះទេហើយស្ទះចាំតែពេលថ្ងៃហ្នឹងដែរថ្ងៃខ្ជុំ កាន់បិណ្ឌថ្ងៃជុំអីហ្នឹងហើយនឹងថ្ងៃចូលឆ្នាំតែខ្ញុំអាសាដឹកមួយខ្ញុំមកណាដឹកមកជារៀងរាល់ឆ្នាំជារៀងរាល់ជុំណាគឺស្ទះពេលហ្នឹងស្ទះបីមុនឥឡូវគ្នាយើងមើលបាទកសបកគោលភ្លើងរត់នៅក្រោយនោះឃើញទេតែអ្នកលក់នេះជាប់នេះខ្លះដើរនៅក្រោយអ្នកលក់ពេលដែលគេហៅថា គាត់ណាលយមកតែមកអ្នកណាហើយសសរភ្លើងរត់នៅក្រោយនោះឃើញទេតាមណាតែគេចង់ទិញគេចូលផ្ទះយើងទិញហើយគេចូលមកផ្ទះយើងទិញតែនេះវាមិនមែនមកផ្ទះទេវាចូលលក្ខណៈនៅចៅផ្លូវជាប់មួយផ្លូវកស៊ូវាអាចនឹងស្ទះដែរករណីវានឹងខ្ញុំដឹងតែប៉ុណ្្នឹងឯងបងប្អូនបាទខ្ញុំដឹងតែត្រង់ថាស្ទះគឺម៉ោង2ឡានចាល់ទល់មុខគ្នានៅចំមកកដាកដាផ្លូវហ្នឹងវាច្រើនពេកអញ្ចឹងទៅឃើញចាល់ឡានវ៉ាជែងនៅក្នុងរង្វង់ពេលស្ទះហើយភ្ញៀវគាត់សួរខ្ញុំថាហេតុអីកំពុងអាចតែភ្ញៀវបលិសក៏ចាក់សួរគ្នាគាត់ឲ្យមើលមកអាម្ដុំហ្នឹងហេតុអីបានស្ទះណាអឺអបលិសគាត់ចាក់សួរគ្នាគាត់ ហើយភ្ញៀវក៏គាត់សួរតតគ្នាតាមក្នុងក្រុមអញ្ចឹងដែរតើហេតុអ្វីស្ពានអ្នកលឿងស្ទះម្លេះពេលរដូវបុណ្យភ្ជុំហ្នឹងស្ទះមកពីអាចំណុចហ្នឹងឯងចាល់មុខទេផ្លូវមនុស្សបុកចាល់ចេញច្រើនតែមួយហ្នឹងណាអាហ្នឹងវាស្ទះចំពេលហ្នឹងហើយផ្លូវជាតិលេខ1បើគិតថាស្ទះខ្លាំងជាងគេនៅក្នុងវងពេលបុណ្យទានហ្នឹង